Tâm nông chia an rụp sở xa tế đắng, bàn chia luôn luôn bọc bạc dọc lùi kê hói. Mình prom đọc rai, bà tu bây tổ la ca chênh đề ca có hai. RA7 sẽ đánh chênh nơi phim toán xa mày. Mục mùl cổ lòng đôi vuông đà ra rẻ nơi bê rẻ trầy. Sa trầy mà nè trầy bàn kê chặt tục thà. Tầm nông chìa miên chùm niên mùi rôi chùm phu khang phút cổ họ. Mình chết thuần trộm. Bà tuốt tô la ca thô lộp chênh đề ca mặt đoàn chìa bì đoàn cỏ đòi. Sa trầy rụm ní trầy bàn kê nì dây thà tầm nông an rụp sở tế đắng. Bàn chìa mình sơ khu vò khoai rương chùm ập tầm lộp. Xâm nông rương bẹp bôn sa trầy ឬសាយអត់ប្រាក់ពេលនេះបានបន្តអូសបន្លាយពីមួយខែទៅមួយខែឬពីមួយឆ្នាំទៅមួយឆ្នាំបើទោះបីស្ត្រីរូបនោះត្រូវបានគេប្តឹងទៅតុលាការក្រុងភ្នំពេញឬតុលាការចេញដីកាកោះហៅចំនួន2លើកក៏ប៉ុន្មានស្ត្រីម្នាក់ដែលរងបណ្ដឹងឆបោកត្រូវបានគេប្រាប់ថាសន្យាសងលុយជន់រងគ្រោះដែលជាដើមបណ្ដឹងម្ដងថ្ងៃនេះម្ដងថ្ងៃនោះដោយអូសបន្លាយពេលវេលារាប់ខែរាប់ឆ្នាំបន្ទាប់ពីព្រះរាជអាជ្ញានៃ អយ្យការអមស្លាដំបងរាជធានីភ្នំពេញចេញដីកាកោះហៅឲ្យចូលខ្លួនបំភ្លឺចំនួន2លើកកាលពីជាងមួយឆ្នាំមុនបន្ទាប់មកក៏មានបរិសម្នាក់ដែលអះអាងថាជាប្តីសន្យានឹងសងលុយនោះចំនួនតែចុងក្រោយបែរជាបានសាយស្អុយយោងតាមដីកាកោះលើកទី1របស់អយ្យការអមស្លាដំបងរាជធានីភ្នំពេញបានឲ្យដឹងថាតាមពាក្យបណ្ដឹងចុះថ្ងៃទី8ខែកញ្ញាឆ្នាំ2020របស់ ឈ្មោះខឹមសាធាភេទប្រុសនិងប្តឹងឈ្មោះឃឹមសុកលីករណីឆបោកដោយឡែកដេកាលើកទី2ពាក់ព័ន្ធពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានយោងតាមឯកសារទិញលក់ចុះថ្ងៃទី13ខែកញ្ញាឆ្នាំ2019ដែលអង្គភាពសារព័ត៌មានធីនអឹមទទួលបានកាលពីពេលថ្មីៗនេះបានឲ្យដឹងថាឈ្មោះហ៊ុនហាត់ភេទស្រីជនជាតិខ្មែរកាន់អត្តសញ្ញាណប័ណ្ណលេខ15013 ហុកសិបបីបំបីដប់បីនិងប្តីឈ្មោះញូងឃឹមជនជាតិខ្មែរកាន់អត្តសញ្ញាណប័ណ្ណលេខ15013ហុកសិបបំបីដប់បំមួយមានអាស័យដ្ឋាននៅភូមិក្រសាំងឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយខេត្តកំពង់ធំហៅថាអ្នកលក់ឬភិក្ខុនិងឈ្មោះខំសាធាភេប្រុសជនជាតិខ្មែរកាន់អត្តសញ្ញាណប័ណ្ណលេខ05944 8៣៣៤៣ហៅថាអ្នកទិញឬភិក្ខុបាន ព្រមព្រៀងគ្នាទិញដីតម្លៃ10,000ដុល្លារទំហំ3,720ម៉ែត្រការ៉េមានទីតាំងនៅភូមិលវៀជោឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយខេត្តកំពង់ធំដែលមានវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនៈវត្ថុលេខ01024 09៣៣៧៩តាមសេចក្តីរាយការណ៍ចុងក្រោយឈ្មោះម៉នម៉ាប់ដែលអះអាងថាជាប្តីចុងបណ្ដឹងបានសន្យាថាសងលុយទៅដើមបណ្ដឹងចំនួន 10,500 ដុល្លារអាមេរិកលទ្ធផលចុងក្រោយសែកអត់មានសាច់ប្រាក់ជំវិញព័ត៌មានខាងលើនេះដែរអង្គភាពសារព័ត៌មានធីនអឹមមិនអាចសុំការបំភ្លឺគ្រប់ភាគីពាក់ព័ន្ធបានទេដោយគ្មានលេខទូរស័ព្ទការិយាល័យកណ្ដាលរងចាំការបំភ្លឺរាល់ម៉ោងធ្វើការពីខ្ញុំបាទកៅរដ្ឋាធិអនំ RA7 ស្ដែងចេញនៅភាពទាន់សម័យ